តើបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមនាំអារម្មណ៍បងប្អូនមកដល់ផ្សារនៅខាងក្រៅម្ដងណាចាស់ហើយនាងខ្ញុំមកផ្សារខូលចាផ្សារខូលនោះដូចជាផ្សារឡាគីនៅស្រុកខ្មែរអញ្ចឹងបងប្អូនហើយនេះទៅតែម៉ោង 7:05 ឯងបងប្អូនគឺគេបិទអស់ហើយសອບមួយចំនួនហ្នឹងដោយសារតែជាថ្ងៃសៅចាថ្ងៃរៀងរាល់ថ្ងៃសៅអាទិត្យហ្នឹងគឺសອບគេហ្នឹងបិទលឿនលឿនមែនតើចាដោយសារតែគេគិតអំពីគុណភាពក្នុងការរស់នៅបងប្អូនដូចជាគេបិទសອບលឿនអញ្ចឹងសម្រាប់សាងអតិនអញ្ចឹងគឺគេឲ្យបុគ្គលិកចាដូចជាបុគ្គលិកយើងអញ្ចឹងណាបានជួបជុំក្រុមគ្រួសាររវាងថ្ងៃសៅរ៍អាទិត្យហ្នឹងយើងបាននៅបាយ dinner បាយល្ងាចជុំក្រុមគ្រួសារអញ្ចឹងណាបងប្អូនចាអញ្ចឹងគឺគេបិទលឿនលឿនអញ្ចឹងឯងនៅសុខអូស្ត្រាលីហ្នឹងគឺគេគិតដល់quality life ណែហៅថាជាគុណភាពជីវិតបងប្អូនចាឥឡូវនេះនេះខ្ញុំនឹងក៏រុះមកផ្សារដែរចាអូយចង់ជប់មកបងប្អូនចាបងចង់ទៅគឺគេបិទហើយគឺសៅអាទិត្យនឹងអត់បាននៅបានយូរទេចាគឺស្ងាត់ស្រុកស្ងាត់ភូមិមកហើយគឺគេប្រញាប់ជប់ជុំក្រុមគ្រួសារគេចឹងណាគឺសອບគេបិទលឿនលឿនណាហើយឥឡូវនេះនេះខ្ញុំមកផ្សារខូលបងប្អូនផ្សារខូលនៅក្នុងសុខអូស្ត្រាលីនេះគឺផ្សារដែលល្បីល្បីដែលគេពេញនិយមអញ្ចឹងមានខូល Volvos ចាដែរជនជាតិអូស្ត្រាលីគេហៅថា Volley អញ្ចឹងទៅចាគឺមានផ្សារធំធំសម្រាប់ផ្សារដូចឡាគីយើងអញ្ចឹងផ្សារមានលក់បន្លែផ្លែឈើអីផ្សេងផ្សេងសម្ភារៈអីផ្សេងផ្សេងចានឹងគឺជាផ្សារធំចានេះបងប្អូននេះគឺនំប៉័ងនំអីអញ្ចឹងទៅកន្លែងដែលគេមានលក់ sale special គេដាក់ special គឺគេ sale មែនណាបងប្អូនចាដូចថាតម្លៃពេញវាអញ្ចឹង10ដុល្លារអញ្ចឹងគេលក់ថ្ងៃហ្នឹង sale 5ដុល្លារអីអញ្ចឹងទេគឺមែនតែនគឺគេអត់បានបោកប្រាស់យើងអីបងប្អូនចាហើយផ្លាក់លឿងលឿងហ្នឹងគឺសិតតា special ហើយសិតតាជាភេទំនិញ special បងប្អូនពិសេសណាចាយើងទិញឲ្យចំមកពេលហ្នឹងគឺវាចំណេញបានច្រើនណាដូចគ្រូឆ្មានេះគេលក់គ្រូឆ្មាខៀវគ្រូឆ្មាលឿងតម្លៃផ្សេងផ្សេងគ្នាតម្លៃខុសគ្នាបងប្អូននេះនេះខ្ញុំមកផ្សាររៀងរាល់ថ្ងៃដែរអញ្ចឹងអត់ស្ូវមានអីវ៉ាន់ពេញចាគឺអីវ៉ាន់រៀងអស់ខ្លះដែរចាឲ្យរូតរះដែរបងប្អូននៅពួកគេចិត្តបិទផ្សាយយើងនៅតែយើងនៅរេរអនេះដល់ម៉ោងឲ្យពួកឯងមករៀងជ្រុលដែរនេះតម៉ោង5គឺគេបិទផ្សាយហើយបងប្អូនគឺចែកដំបងនេះ1គីឡូ4ដុល្លារ50បងប្អូនចាចែកដំបងគឺថ្លៃណាចែកដំបងប្រាំងហ្នឹងឯងគឺគេលក់ជាគីឡូណាបើចែកណាំវ៉ាយើងក៏មានដែរចាចែកណាំវ៉ាយើងក្នុង1គីឡូហ្នឹងតម្លៃ7ដុល្លារដែរចាមកស្និតនេះចូល2គីឡូឯដែរចាហើយនេះមានលក់ច្រើនប្រភេទនេះខ្ញុំបានថតតិចជូនបងប្អូនមើលនេះដូចជាខប់ស្វាយចន្ទីខប់អីគឺគេមានដូចយើងនៅស្រុកខ្មែរនោះដែរបងប្អូនចាអីវ៉ាយវ៉ាន់ផ្សេងផ្សេងចាដូចជាខប់ណាត់អីផ្សេងផ្សេងគឺមានច្រើនប្រភេទគឺប្រភេទណាត់អីនៅស្រុកនេះគឺរៀងធូរថ្លៃឯងចាណាត់បើសិនជារបស់គេណាចាប្រភេទផលិតផលរបស់គេគឺរៀងធូរថ្លៃប៉ុន្តែផលិតផលនាំចូលគឺវារៀងថ្លៃចានេះគឺមន់បងប្អូនមន់សាច់មកគីឡូគឺគេដាក់ special ចឹង5រៀលទេបងប្អូនឃើញថោកទេចាគឺថោកមែនតើហើយសម្រាប់មន់ស្លាប់មន់ទាំងស្លាប់ចឹងណាចាមកប្រអប់ចឹង2គីឡូ10ដុល្លារបងប្អូនគឺធូរថ្លៃមែនតើនេះឃើញទេចាមកថងហ្នឹងគឺ2គីឡូតែ9ដុល្លារហើយបងប្អូនគឺគេមានទាំងអាស្លាប់ទាំងមុខលើបងប្អូនមានចុងគល់ស្លាប់កដាស្លាប់ហើយនឹងចុងស្លាប់ចាំមកថងហ្នឹងគឺ2គីឡូតែម្ដងហើយបងប្អូនគឺយើងមើលតែអាផ្លាកណាផ្លាកលឿងលឿងបាទណៃចាផ្លាកលឿងហ្នឹងគឺគេដាក់តម្លៃ special គឺ sale ឲ្យយើងបានច្រើនណាអញ្ចឹងហីគឺយើងអាចយកទិញមិនគឺចំណេញតែម្ដងចាហេតុអីមិនគេដាក់ special អីចឹងបងប្អូនពេលខ្លះទៅតម្លៃខ្លះទៅវាចិត្តដងពេលការបរិឆាអីចឹងណាដាក់ការកំណត់របស់គេអញ្ចឹងគេប្រឹងលក់ឲ្យអស់ចឹងទៅហើយអីបានខ្លះយើងគិតថាអាចទិញយកមកទុកបានក៏យើងទិញយកមកទុកទៅគឺអាហ្នឹងគឺជាពេលចំណេញរបស់យើងបងប្អូនចាតែយើងត្រូវមើល delay មើលអីចឹងណាដូចផលិតផលអីសាច់អីចឹងគឺគេដាក់3ថ្ងៃអីទៀតផុត delay ចាយើងទិញយកមកធ្វើយកមកប្រឡាក់ដាក់កអីចឹងទៅចាគឺអត់អីទេចាអ្នកឃើញបងប្អូនគឺផ្លាក់លឿងលឿនគឺតែកផ្នែកតែម្ដងគឺវាសេវបងប្អូនដូចជាក្រដាស់
អង្គុណកដាអីអនាម័យអីចឹងនេះនេះខ្ញុំគាត់លិថតត្រួសត្រួសជូនបងប្អូនទស្សនាថានៅផ្សារខោនឹងមានលក់អីខ្លះចាគឺនេះឯងបងប្អូនមានតាំងពីដើមផ្លូវមកនេះខ្ញុំថតផ្លែឈើមានសាច់មានអីនេះសូម្បីតែគ្រឿងផ្ទះបាយចានឆ្នាំងខ្ទះអីគឺមានសពគ្រប់តែម្ដងបងប្អូនគឺមានទាំងអស់តែម្ដងវាបងប្អូនឃើញទេគឺសម្ភារៈផ្ទះបាយមិនថាខ្ទះតូចខ្ទះធំអីគេសេវនេះ$25ចាបើសិនយើងខ្វះតម្រូវការអីយើងត្រូវការចាស្របពេលដែលយើងត្រូវការយើងជួយចំណេញតែម្ដងចាហើយនេះចានអីចឹងទៅចាគុណភាពគេហ្នឹងល្អល្អបងប្អូនចាបើគេលក់សេវដូចខ្ញុំបានជម្រាបចឹងបើគេលក់សេវយើងទិញឲ្យលឿនទៅចាធន់គេសេវតែគេលែងសេវហ្នឹងគឺតម្លៃហ្នឹងគឺវាថ្លៃហើយណាបងប្អូនចាឥឡូវនេះវីដេអូរបស់នេះខ្ញុំក៏ចិត្តចូលមកដល់នាទីបញ្ចប់ដែរបងប្អូនចាសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលវេលាដែលមានតម្លៃតាមដានទស្សនាវីដេអូរបស់នេះខ្ញុំចាសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe YouTube Channel របស់នេះខ្ញុំចាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាមិនថាវីដេអូធ្វើម្ហូបផ្សេងៗក៏ដូចជាវីដេអូដើរផ្សារអញ្ចឹងចាសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀតបាយបាយ